រូបមន្ត2ភាគ3ជារូបមន្តដែលបង្កើតរដ្ឋាភិបាលចម្រុះជាមួយគណៈបកផ្សេងដែលមានអាសនៈក្នុងរដ្ឋសភាហើយរូបមន្ត 50% បូក 1ជារូបមន្តដែលគណៈបកមានអាសនៈច្រើនជាងគេក្នុងរដ្ឋសភាអាចបង្កើតរដ្ឋាភិបាលខ្លួនឯងបានមិនចាំបាច់មានការចូលរួមពីបកផ្សេងដូច្នេះល្បីនយោបាយតាមក្បួន30កុកហាក់ត្រូវបានលោកហ៊ុនសែនយកមកលេងយ៉ាងមានប្រសិទ្ធភាពជាបន្តបន្ទាប់ដើម្បីធ្វើឲ្យក្រុមបកប្រឆាំងចុះទុនខ្សោយក៏ប៉ុន្តែតើក្បួន30កុករបស់លោកហ៊ុនសែននៅខែកក្កដាឆ្នាំ2013នេះអាចធ្វើឲ្យលោកមានជ័យជំនះទៀតឬនេះជាចំណេះជីកឯងដែលនាំឲ្យលោកទទួលបរាជ័យនៅចុងបញ្ចប់ទៅវិញលោកហ៊ុនសែនធ្លាប់ស្រែកប្រកាសនៅចំពោះមុខក្រុមមន្ត្រីគណៈបកប្រជាជនកម្ពុជាថាគ្មានផ្លូវណាដែលបើកឲ្យមេបកប្រឆាំងចូលប្រទេសកម្ពុជាវិញនោះទេប៉ុន្តែឥឡូវលោកសំរងស៊ីកំពុងមានវត្តមាននៅកម្ពុជាទំនងដោយសារសម្ពាធរបស់ប្រទេសមហាអំណាចហើយសម្ពាធនេះបានបង្ខំឲ្យលោកហ៊ុនសែនត្រូវតែបើកផ្លូវឲ្យលោកសំរងស៊ីចូលស្រុកវិញក្បួន30កុករបស់លោកហ៊ុនសែនពេលនេះប្រហែលជាបាញ់ខុសក្រឡាបន្តិចក្បួននេះអាចលេងជោគជ័យទៅបានប្រសិនបើពិភពលោកនេះបិទជិតហើយគ្មានការឃ្លាំមើលរបស់អន្តរជាតិប៉ុន្តែក្នុងសតវត្សទី21ដូច្នេះអ្វីកាន់តែបើកចំហដោយសារប្រព័ន្ធផ្សព្វផ្សាយប្រព័ន្ធទំនាក់ទំនងសង្គមប្រព័ន្ធអ៊ីនធឺណិតសម្ពាធរបស់មហាជនសម្ពាធរបស់បណ្ដាប្រទេសមហាអំណាចដែលសេដ្ឋកិច្ចកម្ពុជាត្រូវការពឹងពាក់បណ្ដាប្រទេសទាំងនោះដែរបរាជ័យក្បាច់30កុកគឺជាបរាជ័យដ៏ធំបំផុតរបស់លោកហ៊ុនសែនដោយសារសម្ពាធរបស់មហាអំណាចអាមេរិកដែលនឹងមិនទទួលស្គាល់រដ្ឋាភិបាលក្រោយការបោះឆ្នោតប្រសិនបើគ្មានមេបកប្រឆាំងចូលរួមការបោះឆ្នោតនោះទី2លោកហ៊ុនសែនទំនងអាចខ្លាចប្រឡាក់ឈ្មោះក្នុងបញ្ជីខ្មៅរបស់អាមេរិកដែលតំណាងរាស្ត្រសហរដ្ឋអាមេរិកគំរាមដាក់រូបលោកក្នុងបញ្ជីឈ្មោះនៃក្រុមមេដឹកនាំអាក្រក់បំផុតលើពិភពលោកលោកហ៊ុនសែនក៏ទំនងជាខ្លាចសហរដ្ឋអាមេរិកប្រមូលគៀងគរប្រទេសជាមិត្តរបស់អាមេរិកទាំងអស់ឲ្យកាត់ផ្តាច់ជំនួយសេដ្ឋកិច្ចនិងកាត់បន្ថយទំនាក់ទំនងជាមួយកម្ពុជាទណ្ឌកម្មសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមកលើកម្ពុជាអាចជាការបញ្ឈប់មិនឲ្យប្រទេសកម្ពុជានាំផលិតផលសម្លៀកបំពាក់កាត់ដេរចូលលក់ក្នុងប្រទេសរបស់ពួកគេពេលនោះកម្មករប្រមាណ70,000នាក់នៅកម្ពុជានឹងអត់ការងារធ្វើគូផ្សំនឹងយុវជនកំពុងអត់ការងារធ្វើស្រាប់រាប់ម៉ឺននាក់ផងនោះកម្ពុជាអាចនឹងកើតមានភាពចលាចលសង្គមនោះហើយទំនងជាក្តីបារម្ភដ៏ធំមួយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងទី3ការបង្រួមនៃគណៈបកប្រឆាំងទាំងពីរឲ្យទៅជាគណៈបកសង្គ្រោះជាតិនេះបានធ្វើឲ្យកម្លាំងប្រឆាំងកាន់តែមានអានុភាពនិងមានសន្ទុះកាន់តែខ្លាំងម្យ៉ាងទៀតលោកកឹមសុខាបានអះអាងម្ដងហើយម្ដងទៀតថាមន្ត្រីគណៈបកប្រឆាំងដែលនៅសេសសល់ពេលនេះសុទ្ធតែជាមន្ត្រីដែលលែងចោះញោមតាមការអូសទាញតាមល្បិចបុរាណចិនរបស់លោកហ៊ុនសែនទៀតហើយយើងខ្ញុំស៊ូប៉ុណ្ណឹងហើយរឿងអីចុងក្រោយយើងខ្ញុំទៅធ្វើដែលមិនពើថោកទៀតដូចអ្នកនយោបាយខ្លះយើងខ្ញុំមិនអាចធ្វើបានទេបើមិនអាចខ្ញុំបានបញ្ជាក់ហើយទិញមិនលក់សម្លុតមិនខ្លាចពាក់ព័ន្ធនឹងឋានៈមន្ត្រីបន្តទៅខ្ញុំឃើញថាអស់លោកអត់នឹងគាត់មានមេរៀនច្រើនហើយអ្នកដែលទៅនឹងតើគេយកទៅទុកណាទុកធុងសម្រាមគេមិនដែលឲ្យប្រើធ្វើអីផងហើយគេប្រើកិនឲ្យមកជេរមកបញ្ចោមកបកាច់មកបខូចដែលអ្នកដែលដឹកនាំពីមុនមកតែប៉ុណ្ណឹងដូច្នេះវាអត់មានតម្លៃគូប្រកួតរបស់យើងដែលគេដឹងខ្លួនគេភ័យខ្លួនថាចាញ់គេអត់មានធរសោតទៀតអញ្ចឹងហើយគេចេះតែឆ្កឹះឆ្កៀលគេចេះតែបង្កើតពាក្យចាចាមអារាមថាយើងចេះយើងចុះប៉ុន្តែមេរៀនដែលទេអត់មកបំបែកសំរងស៊ីកម្មសខាបានទេទិញមិនលក់សម្លុតមិនខ្លាចបាទដូច្នេះហើយឲ្យច្បាស់ទាំងហ្នឹង